ព <Sit'd> <time> ្រះអង្គចាន់មុនីនិមន្តទេសនាបនកឋិនវត្តប្រាសាទពលរត់រອບម៉ឺនអ្នករងចាំទទួលតាមដងផ្លូវជិត១០គីឡូម៉ែត្រខេត្តបន្ទាយមានជ័យព្រះអង្គព្រះធម៌មិយាវិនិច្ឆ័យចាន់មុនីនិមន្តទេសនាបនកឋិនធានវត្តប្រាសាទគេសង្កេតឃើញថាប្រជាពលរដ្ឋរອບម៉ឺនអ្នករងចាំទទួលតាមដងផ្លូវជិត១០គីឡូម៉ែត្រ ការពិធីការទី11ខែវិច្ឆិកាឆ្នាំ2023កន្លងទៅនេះនៅភូមិប្រាសាទខុំស្លោកក្រាមស្រុកស្វាយចេកខេត្តបន្ទាយមានជ័យគណៈកម្មការអាចារ្យវត្តនិងពុទ្ធបរិស័ទនៅវត្តប្រាសាទស្រុកស្វាយចេកបាននិមន្តព្រះអង្គធម្មវីរៈវេសីចន្ទមុនីគង់នៅវត្តតសត នៅខែកម្ពុងឆ្នាំបាននិមន្តព្រះអង្គសម្តែងធម៌ទេសនាក្នុងពិធីបន់កឋិននិទាននៅវត្តប្រាសាទក្រោយពេលដែលព្រះអង្គចាន់មនីសម្តែងធម៌ទេសនារយៈពេលកន្លះម៉ោងត្រូវបានបញ្ចប់ហើយព្រះអង្គបាននិមន្តចេញពីវត្តប្រាសាទនឹងឲ្យពុទ្ធជ័យដល់ប្រជាពលរដ្ឋដែលរងចាំព្រះអង្គតាមដងផ្លូវចេញពីវត្តរហូតដល់ផ្លូវជាតិលេខ56ដែលមានប្រវែងចិតតាប់គីឡូម៉ែត្រ ម -nai. ានប្រជាពររតនចំនិងទទួលពលជ័យរាប់ម៉ឺននាក់ប្រជាពររតបានប្រាប់ឲ្យដឹងថាប្រជាពររតរាប់ម៉ឺននាក់ក្នុងនោះមានទាំងប្រជាពររតក្នុងខេត្តបន្ទាយមានជ័យនិងតាមបណ្ដាខេត្តនានាបានរងចាំទទួលពលជ័យពីព្រះថមៈវិនិច្ឆ័យចន្ទមុនីនិងមានចំនួនជឿជាក់ ហើយមកទទួលពលជ័យដើម្បីបានទទួលនូវសេចក្តីសុកនិងសេចក្តីចម្រើនក្រោកទទួលទៀនមានបានគ្រប់គ្រគ្រប់គ្នាក្នុងប្រទេសជាតិមានសកសន្តិភាពបាទលោកនេនីកញ្ញានិងប្រិមត្តជាទីមេត្រីនេះគឺជាពលរាមៀនមួយដែលមានចំណងជើងថាព្រះអងចាន់មនីនិមន្តទេសនាក្នុងបនកឋិនវត្តប្រាសាទពលរត់រອບពឺអ្នករងចំទទួលតាមបងផ្លូវជិតតបគីឡូម៉ែត្រ